นี่คือเปียงโบราณมาประมาณคนให้เปียงปีนี้ปีมุนโนขโมยบอกบางคนจะเอาเต็กแต่สลักเรียบสู้สุดเลยแต่การเนี่ยมือถึงออกเนี่ยบ้านไงนี่เจนหนาตัวที่ได้แต่รอขมุมตายบ่สันเจียดเคยขมุมพวกខ្ញុំនឹងរកត្រីម្ដងយកមុំនេះគេហៅដាំច្បក់នេះគឺជាដើមសាឡាវសិតតែសាឡាវល្អដើមឈើកម្រពេលនេះយើងកំពុងតែដើររត់ទឹកបាទព្រោះអីយើងដើរមកប្រហែលម៉ោងហើយច្រើនម៉ោងហើយអត់ទាន់ជួបឃ្មុំទេហើយនឹងយើងស្រេកទឹកមែនតើអញ្ចឹងមានតែទៅរត់ទឹកដើម្បីទឹកផឹកបាទដំណើរធ្វើអ្នកដែលធ្វើដំណើរចូលព្រៃបានដឹងថានោះគឺជាឃ្មុំបាទនៅលើចុងឈើខ្មៅឃើញទេបាទឃើញមកផ្លិតអីចឹងស្រេកទឹកពេកយើងឡើងអត់កើតទេយើងដើរទៅរកទឹកទាំងអស់គ្នាបាទនេះគឺជាពីងបុរាណមកពុកម៉ែបងប្អូនហើយពីងពីនេះពីមុនខ្នោខ្មោចរបស់បងប្អូនជនជាតិដើមភាគតិចពេលតែស្លាប់គេតែងតែដាក់ពីងដាក់អីចោលហើយនេះគឺជាវត្ថុបុរាណនេះអូសិតតែបំណែករបស់វាបាទសិតតែបំណែកពីងធំបើពីងនេះវិញធំមែនតើហើយនៅក្នុងព្រៃជ្រៅមែនតើមើលសិតក្នុងព្រៃជ្រៅ
អត់មានមនុស្សទេដើរតាំងពីព្រឹកបាទរហូតដល់ម៉ោង 12:01 អីស្រេចទឹកមែនតើហើយអត់មានទឹកផឹកវេទនាមែនតើបាទតោះអ្នកដើរព្រៃបានដឹងថាអាបញ្ហាហ្នឹងវាជាបញ្ហាធំជាងគេគឺបញ្ហាទឹកតែម្ដងហើយក្នុងវីដេអូនេះដែរសូមផ្ដាំទៅដល់ក្មេងៗចំនួនក្រោយបាទបើសិនជាមានឱកាសបានរៀនបានសូត្រហើយខំប្រឹងរៀនសូត្រកុំឈប់រៀនកដាលទីបាទបើឈប់រៀនកដាលទីវាលំបាកចឹងដើររកឃ្មុំដើម្បីបានលុយបន្តិចបន្តួចហើយសំខាន់វាហត់ទៀតអូទឹកឃើញទឹកហើយនេះអូមានជីវិតឡើងវិញហើយយើងយេមានទឹកអូនោះទឹកទឹកមានខំហើយជីវិតអូជីវិតមានន័យហើយចាំឃើញច្រៃទៀតឃើញបាក់គាត់កំពុងតែជាមួយចាប់ត្រីបាទត្រីនៅនេះអត់ទៅមានអ្នកចាប់ចឹងយើងក៏យកកញ្ច្រែងទៅដួសក៏បានដួសបានត្រីមួយនេះតែប៉ុណ្នេះរស់ឲ្យយើងអត់ទៅមុខកំពេចហ្នឹងគង់ទៅដើររត់ត្រីអត់ខ្ញុំឲ្យចាប់ជាប់ត្រីនេះគឺជាការប្រមាញ់ត្រីដោយដងយកមកហើយបាទគាត់បើប្រកែកជាមួយចាប់ត្រីបាទឆៅបាទនេះឃើញទេឆៅបាទអែមែនតើត្រីប៉ុណ្ណាណៃចាប់ចោលនេះឃើញបងនេះអែមែនតើbà ô ô em không em mồi à ô mà chỉ muối à nè chỉ muối chắp ăn mấy nhá oh my god em này thùng thố mà wow big
Kom maar. Kan lại edit ta kìa. Can đấy. Another fish here. This is original fish. Oh, yo, wow. Oh my god. Fish, fish, fish. This is fish. Mình cắt cho ăn nữa.
นั่งบ้านนะเคยเยอะนะเจ็ด action หลังจากวัดเว้ย ở khác vậy